ខ្ញុំមានអារម្មណ៍ស្បែកចិត្តមែនទែនព្រោះខ្ញុំបានតំណាងស្រុកប្រទេសខ្មែរហើយខ្ញុំបានទៅលេងស្រុកអាមេរិកហើយខ្ញុំបានដើរម៉ូតពាក់រ៉ូបចុងក្រោយគេចុងក្រោយគេហើយពាក់មកុដហើយនិងពាក់រ៉ូប gown ពណ៌សស្អាតមែនទែនហើយមានអារម្មណ៍រំភើបហើយទីជាវាជាសบายចិត្តមែនទែនព្រោះគ្រប់គ្នាគាត់សบายចិត្តដែរគាត់ស្រែកហើយនឹងសบายគាត់បានផ្ទះដៃហើយនឹងគាត់តាមក្រោយពេលឈប់ដើមពេលចប់ដើមម៉ូតចេញទៅក្រៅទាំងអស់គ្នាសុំរូបភាពទាំងអស់គ្នាប្រាប់អរគុណច្រើនបានដើមម៉ូតហើយនឹងមកគាត់នឹងស្អាតមែនទែនមកពីណាគ្រប់គ្នាគាត់សួរអំពីប្រទេសខ្មែរបានចឹងខ្ញុំសบายចិត្តបានបង្ហាញចាបានបង្ហាញសុខខ្មែរនាំមកជូនដល់រឿង One Mission ទស្សនៈភាគថ្មីលើសូយោរាល់ថ្ងៃប្រហោះដល់ថ្ងៃអាទិត្យបេសកកម្ម Mission ធ្វើដំណើរទៅអាមេរិកវាមិនមែនស្រួលវាយើងមានផលយើងឆ្លងកាត់ឧបសគ្គច្រើនមួយគឺមកុដយើងធ្វើថែរក្សាវាយើងមិនអាចដាក់វាក្នុងវលីក៏ដាក់វាក្នុងស្បោង carry on បានទេយើងត្រូវកាន់វាចឹងវាដូចជាកាន់កូនហើយកូននេះអត់ចេះយំទេអញ្ចឹងវាមានផលលំបាកតិចតួចនៅខាងហ្នឹងដែរមួយទៀតគាត់នៅវ័យក្មេងតែឪពុកម្ដាយក៏បានទុកចិត្តញ៉ោកិច្ចការងាររបស់ខ្ញុំអញ្ចឹងយើងក៏មានឯកសារពិតប្រាកដតែធ្វើមិនអាចទៅដែររូបនេះខ្ញុំស្រឡាញ់មែនទែនព្រោះខ្ញុំចូលចិត្តព្រោះវាដូចជា simple បើតែវាស្អាតដែរព្រោះគេបានថែមគ្រឿងអលង្ការពីបុរាណស្ដែបុរាណហើយនឹងបានមកកត់ដែរតែមកកត់រឹកធ្ងន់ដែរចាចាគាត់បានសួរឲ្យតើវិញបានខ្ញុំមកប្រទេសអាមេរិកដែរហើយខ្ញុំប្រាប់ខ្ញុំមកសម្រាប់តំណងស្រុកខ្មែរហើយនឹងខ្ញុំមកសម្រាប់សមាគមអភិរក្សដំរីដែរផងឪពុកម្ដាយខ្ញុំព្រោះឪពុកម្ដាយខ្ញុំមានសមាគមនៅខេត្តរតនគិរីហើយឈ្មោះអេរ៉ាវតាបានចឹងខ្ញុំមកនៅនោះសម្រាប់ដើរម៉ូតហើយនឹងផ្សាយសមាគមឪពុកម្ដាយខ្ញុំបាត់សើបង្រៀនគាត់ប្រមាណទេខ្ញុំឲ្យយោបល់គាត់តិចតួចដែរព្រោះគាត់មានបបប្រសាទហើយគាត់បានរៀនដើរម៉ូតជាមួយអូឡូវ៉ាគាត់ជាអ្នកឆ្នៃម៉ូតដែរនៅស្រុកខ្មែរនេះខ្ញុំក៏ស្គាល់គាត់ដែរអញ្ចឹងប្រហែលនៅក្នុងតែខ្ទង់អត់ទាន់ដល់មួយឆ្នាំទេ8ខែគាត់មានបបប្រសាទហើយគាត់បានដើរម៉ូតនៅខាងកម្មវិធីតិចតួចដែរហើយនេះជាមិនជាលើកទី1ដែលខ្ញុំស្គាល់គាត់ទេខ្ញុំបានថត shooting ជាមួយ photographer មកពីប្រទេសបារាំងហើយនឹងបានពាក់លាយ modern star ជាមួយបុរាណដែរហើយយើងបានធ្វើ gala dinner នៅ French Embassy too នៅទីបារាំងចាពាក់ព័ន្ធជាមួយកិច្ចការងារដែលខ្ញុំធ្វើជាមួយគាត់ទៅថ្ងៃមុខខ្ញុំបានយកគាត់ទៅ Hollywood ដែរខ្ញុំបានឲ្យគាត់ជួបមិត្តភ័ក្តិរបស់ខ្ញុំគាត់ជា director គាត់ជាតួដែរអញ្ចឹងខ្ញុំបាននិយាយមកគាត់ថាកម្រងរបស់យើងយើងចង់ថតកុនខ្លីសាក់សិន you know ចង់ឲ្យគាត់មាននេះអញ្ចឹងពេលយើងរៀបចំកុននឹងហើយទៅខ្ញុំនឹងអញ្ជើញគាត់មកស្រុកខ្មែរបង្ហាត់គាត់ឲ្យចេះសម្ដែងច្រើនជាងទៀតព្រោះយើងត្រូវការអ្នកណាគេដែលមានបបប្រសើរច្រើនជាងយើងដែលប្រឡូកក្នុងក្រុមនឹងហើយមកបង្ហាត់អញ្ចឹងខ្ញុំគិតថាយើងអាចនឹងជោគជ័យព្រោះលើដែលខ្ញុំមើលឃើញនេះគឺយើងពិបាកប្រគួតប្រជែងនៅខាងក្រៅប្រទេសព្រោះយើងអត់ទាន់មានអ្វីដែលមួយដែលថាបំរឹងថាអាចទៅខាងក្រៅប្រទេសបានខ្ញុំសូមអរគុណពូមីងបងប្អូននៅក្នុងសហរដ្ឋអាមេរិកដូចគេជានៅក្នុងស្រុកខ្មែរបានគ្រប់គ្រងខ្ញុំនៅក្នុងការដើរម៉ូតហើយនឹងជួបគ្នាថ្ងៃក្រោយអរគុណជាចុងក្រោយខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានគាំទ្រកិច្ចការងាររបស់ខ្ញុំនៅក្នុងខាងវិស័យឆ្នៃម៉ូតពិសេសគឺខ្ញុំសូមអរគុណអ្នកដែលដើរបង្ហាញម៉ូតខ្មែរហើយបរទេសដែរម្ចាស់កម្មវិធីដែលនៅប្រទេស Houston Texas ដែលបានគាំទ្រខ្ញុំហើយក៏បានទុកចិត្តថាស្នាដៃខ្មែរក៏អាចប្រកួតប្រជែងនៅអន្តរជាតិដែរអញ្ចឹងខ្ញុំសង្ឃឹមថានៅស្រុកខ្មែរក៏នៅខាងក្រៅនឹងគាំទ្រមិនមែនថាខ្ញុំជាអ្នកឆ្នៃម៉ូតក៏អើទេតែ
away that Jamie Mopis of my day, Nap saying that you know, it's my mode, you got here, and that you or away that Jamie Mopi made in Cambodia. I couldn't have the